អញនោះថាមែនមែនដល់ពេលលូអាវុធហើយនៅពេលនេះសហរដ្ឋអាមេរិក ឲ្យអាវុធខ្លះនិងឆ្លៀតលូអាវុធខ្លះតើអ៊ុយក្រែនអំឡុងពេលដែលលោក Anthony Blinken រដ្ឋមន្ត្រីក្រសួងកាដបរទេសនិងលោក Lloyd Austin រដ្ឋមន្ត្រីក្រសួងកាភិជ្ជកម្មអាមេរិកបានជួបពិភាក្សាស្ងាត់ស្ងាត់ជាមួយនឹងលោកប្រធានាធិបតី Volodymyr Zelenskyy ក្រោយធ្វើដំណើរដោយសង្កាត់មកកាន់រដ្ឋធានី Kyiv កាលពីថ្ងៃអាទិត្យម្សិលមិញនេះបើយោងតាមផ្កាចេញផ្សាយនៅក្នុងថ្ងៃច័ន្ទនេះដោយភ្នាក់ងារសារព័ត៌មាន Agence Zara លោក Blackkin និងលោក Austin បានប្រាប់ប្រធានាធិបតីបេដងដៃសាលែនស្គីនិងទីប្រឹក្សារបស់លោកថាអាមេរិកបានបដិជំុញយោធានៅក្នុងទំហំទឹកប្រាក់300លានដុល្លារអាមេរិកបន្ថែមទៀតមកដល់អ៊ុយក្រែនដើម្បីទប់ប្រឆាំងដើម្បីបង្ដែងទាហានរុស្ស៊ីហើយបានអនុម័តយល់ព្រមលក់គ្រាប់នៅក្នុងទំហំទឹកប្រាក់165លានដុល្លារអាមេរិករីឯមន្ត្រីជាន់ខ្ពស់ភរិយានៅក្នុងក្រសួងកាបរទេសអាមេរិកបានលើកឡើងថា ពេលទៅដល់រដ្ឋធានីគៀវលោក Blackin និងលោក Austin បានជួបពិភាក្សាជាមួយនឹងលោក Zelensky លោក Dimitro ដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនិងលោក Oleksii ដែលជារដ្ឋមន្ត្រីការពិជាតិនិងលោក Deni ដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ុក្រែនរយៈពេលប្រហែលជា90នាទីមន្ត្រីគំរូរបស់អាមេរិកាំងទាំងពីររូបក៏បានលើកឡើងផងដែរថាមន្ត្រីទូតអាមេរិកដែលបានចាក់ចេញមុនសង្គ្រាមផ្ទុះឡើងនិងវល់ទៅលើអ៊ុក្រែនវិញនៅក្នុងរយៈពេលសប្តាហ៍នេះហើយថាលោកប្រធានាធិបតី បដិជួបបៃដិននឹងចាត់តាំងលោកស្រី Brigette ដែលជាអាក្យរដ្ឋទទួលអាមេរិកប្រចាំអ៊ុយក្រែននៅឆាប់ៗនេះដោយឡែកសម្រាប់លោក Zelensky បានថ្លែងអំណរគុណយ៉ាងខ្លាំងចំពោះអាមេរិកដែលបានខិតខំជួយគ្រប់គ្រងអ៊ុយក្រែនរហូតមកដល់ពេលនេះ ហើយថាលោកបានសរសើរដល់ប្រពៃណីអ៊ុយក្រែនផងដែរសម្រាប់ការតស៊ូដ៏អង់អាចនិងពលីជីវិតដើម្បីការការពារទឹកដីនៅក្នុងរយៈពេលជាង2ខែកន្លងមកនេះសូមបញ្ជាក់ថាកាលពីថ្ងៃសៅរ៍លោក Volodymyr Zelenskyy ក៏បានព្រមានលោក Vladimir Putin ផងដែរថាបើប្រពៃណីអ៊ុយក្រែននៅក្នុងទីក្រុង Mariupol ត្រូវកងយោធារុស្ស៊ីសម្ ldap ហើយប្រសិនបើរុស្ស៊ីរៀបចំប្រដិទ្ធរឿងបោះឆ្នោតប្រជាធិបតេយ្យនៅក្នុងដំបន់ដែលរុស្ស៊ីចូលកាន់កាប់បាននោះអ៊ុយក្រែននឹងជົບចោលជាមួយរុស្ស៊ីតែម្ដង យោធាអ៊ុយក្រែនបានលើកឡើងថាកាលពីថ្ងៃអាទិត្យម្សិលមិញនេះកងយោធារុស្ស៊ីបានព្យាយាមវាយសម្រុកចូលដំបន់រោងចក្រសាឡាដអរូស្តាលនៅក្នុងទីក្រុងម៉ារីយាប៉ូលហើយបើទោះបីជាលោកប្រធានាធិបតីវ្លាឌីមៀពូទីនធ្លាប់បានលើកឡើងហើយថាបរិវេណនេះមិនត្រូវប្រើកងកម្លាំងដើម្បីវៀតដណ្ដាមក៏ដោយ កងយោធាអ៊ុយក្រែនបានបញ្ជាក់លើគេហទំព័រ Facebook របស់ខ្លួនថាកងយោធារុស្ស៊ីបានបាញ់ផ្លោងនិងបើកប្រតិបត្តិការវិលុកចូលដំរំរោងចក្រនេះហើយហើយថែមទាំងបានបំលាស់គ្រាប់លើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលផងដែរលោក Zehiy Volina មេបញ្ជាការកងម៉ារីនទី36របស់អ៊ុយក្រែនប្រចាំទីក្រុង Mariupol បានថ្លែងនៅក្នុងសន្រងសម្ដីដាមបែបនេះថាស្ថានភាពគឺធ្ងន់ធ្ងរនិងលំបាកខ្លាំងណាស់ហើយមានមនុស្សរងរបួសច្រើនណាស់ហើយកំពុងតែស្លាប់ជាបន្តបន្ទាប់ដែរហើយដោយសារ តែគ្មានอาหารនឹងថ្នាំសង្កូវហើយក៏កំពុងទៅโรงការទម្លាក់ក្របបន្ថានទៀត លោក Constantin ដែលជាមន្ត្រីមួយរូបដែលរុស្ស៊ីតែងតាំងឲ្យធ្វើជាអភិបាលទីក្រុង Mariupol ប៉ុន្តែអ៊ុយក្រែនមិនទទួលស្គាល់នោះបានបដិសេធថាគ្មានការវិលុកនិងការទម្លាក់គ្រាប់ដោយយោធាអ៊ុយក្រែនអះអាងនោះឡើយសូមបញ្ជាក់ថាតំបន់រោងចក្រ Slozhdai Aristal មានផ្ទៃដីភូមិលង្វឹងលវើយហើយបច្ចុប្បន្នមានទីហ៊ានអ៊ុយក្រែនប្រហែលជា2000នាក់និងជនស៊ីវិលប្រហែលជា1000នាក់កំពុងតែជាប់នៅក្នុងតំបន់នេះ សង្គ្រាមនៅទស្សវត្សរ៍ថ្មីនេះបានផ្លាស់ប្តូរយ៉ាងច្បាស់ប្រៀបធៀបទៅនឹងពេលមុនៗហើយអ្វីដែលគ្រប់គ្នាចង់ដឹងនោះគឺថាតើปัจจัยវិជាអាវុធទំនើបទំនើបរួមជាមួយនឹងវត្តមានអាវុធនុយក្លេអែរដែលប្រទេសមហាអំណាចសំញែងដាក់ពេលនេះបានផ្លាស់ប្តូរបែបបទសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីបែបណាខ្លះនោះនៅពេលដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនត្រង់ព្រៃធំជាលឹកដំបងចាប់ពីថ្ងៃទី24ខែកុម្ភៈមករុស្ស៊ីបានប្រោតប្រាសปัจจัยវិជាទំនើបទំនើបនេះពេលអនាគតដែលមានសមត្ថភាពអាចតតាំងជាមួយនឹងអង្គការ NATO នៃប្រទេសលោកខាងលិចបាន សព្វាវុធដូចជារថក្រោះ T-72 ដែលជាគេមរតកមិនសតាំងពីសម័យសហភាពសូវៀតក៏ត្រូវបានប្រទេសទាំងពីរបដិប្រាសន៍តតាំងដាក់គ្នានៅក្នុងสงครามដកដាយកគុកនេះផងដែរកណះដែលអ៊ុយក្រែនផ្ទាល់នោះគឺទទួលបាននូវចំនួនជាអាវុធពីអឺរ៉ុបដែលពីមុនមកអាវុធទាំងអស់នោះធ្លាប់ត្រូវបានប្រើប្រាស់ប្រឆាំងខ្លួននៅក្នុងសម័យសហភាពសូវៀត ប្រព័ន្ធបាញ់គ្រាប់រកែកដែលធ្លាប់ត្រូវបានអភិវឌ្ឍតតុលនឹង NATO ឥឡូវនេះត្រូវបានប្រទេសជាបងប្អូនរុស្ស៊ីនិងអ៊ុយក្រែនបាញ់ដាក់គ្នាទៅវិញទៅមកហើយអាវុធទាំងនេះផ្ទាល់បានបង្កការខូចខាតជាំធំដល់ដំបន់នៅក្នុងទីក្រុងសំខាន់សំខាន់ជាពិសេសទីក្រុងម៉ារុពុលយ៉ាងណាក៏ដោយអ្វីដែលត្រូវបានធ្វើឲ្យពិភពលោកភ័យខ្លាចបំផុតនោះគឺគ្មានអ្វីក្រៅពីអាវុធប្រល័យលោកដែលជាអាវុធនុយក្លេអូនោះទេហើយអាវុធនេះក៏បានផ្លាស់ប្តូរនូវបែបបទសង្គ្រាមនៅអ៊ុយក្រែនយ៉ាងច្បាស់ផងដែរ បាយងតាមកិច្ចធម៌ពោះព្វផ្សាយបានចុះផ្សាយថាមូលហេតុដែលสหរដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅអឺរ៉ុបបានបញ្ជូនយន្តហោះចម្បាំងដោយផ្ទាល់ទៅជួយអ៊ុយក្រែននោះគឺព្រោះប្រួយបរំចំពោះការតតលដាក់គ្នាដោយការប្រើអាវុធនុយក្លេអានី។បន្ថែមពីនេះទៀតនោះវាក៏ជាមូលហេតុដែលនាំឲ្យสหរដ្ឋអាមេរិកមិនព្រមដាក់ឲ្យមានការហាមឃាត់បំផុតដែនអាកាសនៅក្នុងប្រទេសអ៊ុយក្រែនតាមសំណូមពររបស់លោក Zelensky ផងដែរ។ព្រោះតែវត្តមាននៃអាវុធដែល អាចកំណត់វាសនាមនុស្សជាតិនេះបាននាំឲ្យ NATO ដកថយនៅក្នុងការលុកដារជួយអ៊ុយក្រែនឲ្យផ្ដាល់ហើយបង្ខ្វះជាការបញ្ជូនសព្វីវុតនិងផ្ដាល់ជំនួយផ្នែកយុធាចំនួនវិញដែល latest ព្រោះមើលឃើញថាគ្មានជម្រើសអ្វីល្អជាងនេះអ៊ុយក្រែនក៏សម្រេចប្រើប្រាស់យន្តហោះចម្បាំងដែលនៅសេសសល់ឲ្យបូករួមជាមួយនឹងបច្ចេកវិទ្យាយន្តហោះដ្រូនខ្នាតតូចដែលអាចធ្វើការវាយប្រហារពីដែនអាកាសបានដោយមានប្រសិទ្ធភាពនិងយកព្រៀបបានមួយផ្នែកនៅក្នុងសមរភូមិឆ្លៀនពេលនេះ ត្រោសួងការពីជាតិចក្រភពអង់គ្លេសបានលើកឡើងថារុស៊ីកំពុងតែមានផែនការប្រឌិតជាធ្វើឲ្យមានការបោះឆ្នោតប្រជាមតិនៅក្នុងទីក្រុងកើសិននិភាកខាងត្បូងប្រទេសអ៊ុយក្រែនដោយមានគោបំណងធ្វើយ៉ាងណាឲ្យគេមើលឃើញថាពលរដ្ឋនៅក្នុងក្រុងនេះយល់ព្រមរស់នៅក្រោមការគ្រប់គ្រងរបស់ខ្លួន กองกําลังรัสเซียរឹបអូបានទីក្រុងយុទ្ធសាសខឺសនីកាពីដើមខែមីនាក្រសួងកាពីជាតិចក្រភពអង់គ្លេសបានលើកឡើងនៅក្នុងទំព័រ Twitter របស់ខ្លួនថានៅក្នុងទីក្រុងខឺសនីគឺមានសារៈសំខាន់ណាស់សម្រាប់គោលដៅរបស់រុស្ស៊ីនៅក្នុងការបង្កើតជាច្រកដើម្បីតប ճ ួតទៅកាន់អូវេទីវគ្រីមៀននិងដើម្បីគ្រប់គ្រងតំបន់ភៀកខាងត្បូងប្រទេសអ៊ុយក្រែនឲ្យបានទាំងមូលទាំងម្ដង ទន្ទឹមគ្នានេះនោះក៏មានលេចឮថារុស្ស៊ីបានដាក់ពង្រាយមីស៊ីល Iskander M ដែលអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបាននៅក្នុងតំបន់ Ligorod ដែលមានចម្ងាយប្រហែលជា60គីឡូម៉ែត្រពី phía ខាងជើងព្រំដែនអ៊ុយក្រែនផងដែរសូមបញ្ជាក់ថារុស្ស៊ីបានប្រាស់ប្រាស់មីស៊ីល Domin ឥទ្ធិពលនេះជាលើកដំបូងនៅក្នុងសមរភូមិនៅសសីកាលពីឆ្នាំ2008ដោយវាអាចហោះនៅក្នុងរយៈកម្ពស់ទាបបានចម្ងាយប្រហែលជា500គីឡូម៉ែត្រ លោកអេម៉ានូអែលមកក្រុងបន្តដឹកនាំប្រទេសបារាំង5ឆ្នាំតទៅមុខទៀតបន្ទាប់ពីផ្ដួលលោកស្រីမារីនលឺប៉ែតបានសម្ដែងនៅក្នុងការបោះឆ្នោតជុំទី2កាលពីថ្ងៃអាទិត្យមកសាលមិននេះ នៅក្នុងសំឡេង58.55%ទល់ទៅនឹង41.45%នេះបើយោងតាមការចេញផ្សាយរបស់ជីវកម្មសុបសាយសំឡេង BBC លោក마 ਕਰ ងដែលជាអ្នកនយោបាយនិយមកណ្ដាលបានប្រាប់អ្នកគាំទ្រនៅព้อมតួ Eiffel ថាហើយលឿនេះការបោះឆ្នោតបានចប់ហើយហើយលោកនឹងធ្វើជាប្រធាននាយកសម្រាប់ពរដ្ឋបារាំងទាំងអស់ដោយលោកបានប្តេជ្ញាបង្រួមបំរួលជាតិបារាំងដែលកំពុងតែមានការខ្វែងគំនិតគ្នាឲ្យរួមសាមគ្គីជាធ្លុងមួយឡើងវិញរីអ លោកស្រីលប៉ែនដែលជាអ្នកនយោបាយនិយមស្ដាំជ្រុលក៏បានទទទួលស្គាល់ប្រជាជាតិរបស់ខ្លួនដែរប៉ុន្តែលោកស្រីបានលើកឡើងថាបើប្អូនអាចទៅលើភេរយនៃសម្លេងឆ្នោតដែលលោកស្រីទទទួលបាននៅពេលនេះគឺវាគឺជាជាជំនះសម្រាប់លោកស្រីជាជំនះរបស់លោកម៉ាក្រុងនៅពេលនេះទៀតនោះគឺបានធ្វើឲ្យមេដឹកនាំសហភាពអរបបានធូរស្បើយក្នុងអារម្មណ៍ព្រោះបើលោកស្រីលប៉ែនជាប់ឆ្នោតលោកស្រីអាចនឹងមានភ្នត់គំនិតមិនស្របតាមគោលនយោបាយសហភាពអរបនោះឡើយ សម្រាប់លោក Volodymyr Zelensky ប្រធានាធិបតីយូក្រែននិងលោក Boris Johnson នាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសបានសម្ដែងក្តីរីករាយនិងស្វាគមន៍ជ័យជម្នះរបស់លោក Macron